ខ្ញុំមើលឃើញអនឡាញបាទអូខេអញ្ចឹងគឺប៉ុណ្ណឹងទេបើសិនជាបងប្អូនគិតថាវីដេអូនេះខ្ញុំធ្វើនឹងមានប្រយោជន៍សូមជួយ Subscribe និង Like វីដេអូផង